ខ្ញុំពីមុនបងប្អូនអត់ដែលសម័យថាខ្លួនឯងអាចស្លៀកខោជើងប៉ាត់បានទេកុំថាឡើយតែខោជើងប៉ាត់មហាត់ប្រាណសំបីតែខោជើងប៉ាត់ដែលត្រូវថែមជាមួយនឹងកែងក៏អត់អាចពាក់បានទេបងប្អូនព្រោះដោយសារតែខ្ញុំពីមុនគឺល្អិតគឺតូចទាបខ្លាំងមែនទែនហ្មងហើយត្រូវអត់តែគេអត់គូទៀតបងប្អូនតែពេលដែលយើងស្លៀកខោទៅគឺវាធ្លាក់មកទាំងស្រុងហ្មងហើយបើស្អីយើងកាត់ជើងចោលក៏សឹងថាអស់អាប៉ាត់នឹងអត់មានរៀងមានរូវទេហើយខ្ញុំក៏អត់ដឹងថាហេតុអីបានជាការហាត់ប្រាណផ្លាស់ប្ដូរដល់ថ្នាក់នេះបងប្អូនខ្ញុំចូលហាត់ប្រាណក៏អាយុច្រើនដែរខ្ញុំ33អត់បានខ្ញុំចូលហាត់ប្រាណអញ្ចឹងបងប្អូនមិនបានចូលពីក្មេងប៉ុន្តែវាផ្លាស់ប្ដូរពីមនុស្សម្នាក់ដែលទាបល្អិតតូចទៅជាម្នាក់ដែលថាមើលទៅគឺកំពស់កពោរៀងគួសមគេដែរអញ្ចឹងណាបងប្អូនតែត្រូវការឈោងរបស់ថាងឈោងខ្ញុំបន្តិចមកខ្ពស់ជាងអីអញ្ចឹងណាវាអត់គួរជឿអាចំណងទាំងអស់នេះហើយការផ្លាស់ប្ដូររូបរាងទាំងអស់នោះហើយដែលចេះតែជំរុញឲ្យខ្ញុំធ្វើវីដេអូចែករំលែកបងប្អូនទាក់ទងទៅនឹងការហាត់ប្រាណទោះជារវល់ទៅមិនក៏ដោយក៏ឆ្លៀតហាត់ប្រាណហើយឆ្លៀតថតវីដេអូឲ្យបងមើលជាបងប្អូនមើលជាប្រចាំថ្ងៃដែលសារតែចង់ឲ្យបងប្អូនផ្លាស់ប្ដូរខ្លួនឯងចំណាយពេលខ្លួនឯងដើម្បីមកហាត់ប្រាណអញ្ចឹងណាបងប្អូនវាមិនធំតែផ្លាស់ប្ដូររូបរាងទេសំបីតនៅពេលដែលគេដឹងពីអាយុរបស់ខ្ញុំគេថាខ្ញុំនៅក្រៅគេថាខ្ញុំក្មេងជាងវ័យអត់សមនឹងអាយុនឹងអញ្ចឹងណាចុះបើសិនជាបងប្អូនដែលគាត់ហាត់ប្រាណតាំងពី10ឆ្នាំ7 8 10ឬ20ជាងអីយ៉ាងទៅមិនដឹងថាគេស្អាតយ៉ាងណាទេបងប្អូនអញ្ចឹងឲ្យតែឃើញក្មេងៗហាត់ប្រាណខ្ញុំពិតជាសប្បាយចិត្តមែនទែនហើយគិតមកខ្លួនឯងអូខ្លួនឯង33មកអានហាត់ប្រាណបើសិនហាត់បានពី20ជាងអីដូចគេមិនដឹងជាល្អយ៉ាងណាអញ្ចឹងប៉ុន្តែក៏មានជឿពេលដែរបងប្អូនឲ្យតែយើងសម្រេចចិត្តក្នុងការហាត់ប្រាណទោះអាយុប៉ុន្មានក៏មិនយឺតពេលដែរបងប្អូននៅពេលដែលបងប្អូនថាប្រាណបងប្អូននឹងបានទទួលអ្វីៗគ្រប់បែបយ៉ាងមិនថាជារូបរាងមិនថាជារូបសម្រស់មិនថាជាការគិតមិនថាជាសុខភាពគឺនៅពេលដែលយើងបានទៅហាត់ប្រាណការគិតរបស់ខ្ញុំគឺដូចចេះអត់ធ្មត់ជាងមុនអញ្ចឹងណាបងប្អូនខ្ញុំអត់ដឹងថាពលនីប្រាប់បងប្អូនយ៉ាងម៉េចឯងប៉ុន្តែចង់ឲ្យបងប្អូនសាកល្បងចំណាយពេល1ម៉ោងកន្លះម៉ោងដើម្បីខ្លួនឯងអញ្ចឹងណាបងប្អូនមិនដើម្បីខ្លួនឯងក៏ដើម្បីគ្រួសារដែរបងប្អូនអរគុណបងប្អូនអស់គ្នាហើយបើសិនជាបងប្អូនចង់បានការ៉ាហាត់ប្រាណដែរបងប្អូនហាត់នៅផ្ទះបងប្អូនអាចកំងបានតម្លៃសមរម្យអរគុណ